ូមស្វាគមន៍និងសូមជម្រាបសួរដល់បងប្អូនសាជាថ្មីម្ដងទៀតផងដែរដែលចូលទស្សនាវីដេអូនៅក្នុង Channel YouTube ខ្ញុំបាទវិជ្ជរិនខេមរៀទាំងអស់គ្នាជាទីមេត្រីបាទនេះគឺទស្សនវិជ្ជាដែលខ្ញុំកំពុងតែបង្ហាញគឺការនិយាយត្រីរបស់បងប្អូនប្រជាប្រដ្ឋយើងដែលរស់នៅខាងការឃុំចំណោមស្រុកគុលបរិខេតបន្ទាយមានជ័យដែលកាលទឹកចំនួនបាទដោយសារខ្ញុំបង្ហាញនេះគឺរសាបងប្អូនខ្លះក៏បានទស្សនាឥឡូវខ្ញុំមកបង្ហាញអំពីទស្សនវិជ្ជានៅខាងព្រៃចំណោមឲ្យបងប្អូនទាំងអស់គ្នាបានទស្សនាពីទស្សនវិជ្ជានិងសកម្មភាពបងប្អូនយើងដែលកំពុងតែនៅសាត្រីនៅរដូវទឹកឡើងមករសាឆាណែល YouTube ចាស់ខ្ញុំវារើអញ្ចឹងបងប្អូនដែលចូលទស្សនាឆាណែល YouTube ថ្មីនេះក៏ព្រមជួយគ្រប់គ្រងនៅឆាណែល YouTube ថ្មីរបស់ខ្ញុំបានផងសូមជួយចុច Subscribe អ្នកមួយផងបងប្អូនដើម្បីទទួលបានវីដេអូថ្មីថ្មីពីឆាណែលខ្ញុំបាទហើយឆាណែលចាស់ខ្ញុំបាទហ្នឹងបាននឹងអាចវាអាចនឹងมันអាចផុសវីដេអូបានទៀតបងប្អូនបាទអញ្ចឹងវីដេអូនៅក្នុងឆាណែល YouTube ពីមុនហ្នឹងអាចនឹងចេញនៅក្នុងឆាណែល YouTube ថ្មីនេះបងប្អូនបាទអញ្ចឹងក៏ព្រមជួយគ្រប់គ្រងផងបងប្អូនបាទលោកខ្ញុំមកថតបង្ហាញពីទស្សនវិជ្ជានៅខាងព្រែកចំណោមរដូវទឹកឡើងដែលបងប្អូនយើងកំពុងតែនេសាទត្រីបាទទីហូហែតែម្ដងហើយបានត្រីច្រើនច្រើនណាស់បងប្អូនបាទអញ្ចឹងបងប្អូនខ្លះក៏បានទស្សនាហើយបងប្អូនខ្លះក៏អត់បានទស្សនាបាទហើយបងប្អូនខ្លះក៏ទស្សនាហើយក៏ភ្លេចបាទឥឡូវខ្ញុំមករំលឹកអតីតកាលតែជូនបងប្អូនអស់គ្នាបានទស្សនាសាជាថ្មីម្ដងទៀតនៅខាងព្រែកចំណោមឃុំចំណោមស្រុកមង្គលបរិខេតបន្ទាយមានជ័យបាទឥឡូវទស្សនាទស្សនវិជ្ជាដែលខ្ញុំបានបង្ហាញដែលមានរូបភាពជាបន្តបន្តដូចតទៅបាទនេះសោយហើយរត់ទៅជួយអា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 មួយឆ្លូនឆ្លូនឆ្លូនត្រីត្រែគេត្រីជ្រូកបបបាញ៉ាំនេះអានេះត្រីក្អែកស្គាល់ស្គាល់នេះគេថាត្រីអានេះត្រីហានីនត្រីស្វាត
ទី5ចានេះនេះនេះមើលតាយូវាទៅប្លេងតាមើលនេះចាស់ទីវាយគប់មកជួយទៅប្លេងទៅមកជួយប្លេងទៅក្នុងដបចាត្រីគេណាស់ប្រីក្អេងងាប់អស់បាត់ហើយមកអានោះវាចាស់ប្លេងអស់សងលុយបងនេះឡងនេះជ័យអើយនេះត្រីរងមកទៅដល់ទីតួហើយវានៅជើងនេះទៅចុះណាទៅចុះព្រោះអនុមត់ដៃបានน้องโหปอปอตัวโดดไปนะโอ้โดดไปអាយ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 យ៉ាបាយមួយមួយទៀតពេញមកពេញធំដល់ដល់ហើយពេញដល់ដល់អូរត់តែពេញមកធំមួយហើយទៅឲ្យដល់ទៀតណាមួយទៀតទៅបានស្រីហើយឈឺលើកចង់រួចណាតាណាយកតែផ្ទះផ្ទះណានោះបើខប់អូដល់មកខប់ចាំទៅត្រីមកគេនេះនេះចាំយកក្រោយអូឯងតាមយំតូបនេះលើកចាក់ហើយមិនយំតូបអូចាក់ដាក់ហើយអត់បងអត់ទេណាស់ហើយទៅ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 ទ
ao dưới ngực cái đau đây. Tớ mấy bói bói lốt tức bì đỏ. Lốt tức suốt cái đau lốt đi thật.
lô đó mà. Bà con tươi nhóm nhóm đã đăng hay nhóm đem ăn tiệm anh ấy đã lơ cơ hồ vậy hả? Đã lơ cơ hồ rồi.
đông đông tự bù lòng là một khâu á. Tôi chúng ta ta kia luôn đi. Ta không mai đại nè. Ăn không? Đáp. Dul. Dul. Dul bên đây. Đi đăng. Hãy lại vô mà lo mà lơ vì mà cà rong nhung vô. Mới khơi thế anh nhất bạn ơi. Bà phụ ai chết vừa. Bà này ở đây anh mới khơi. Bà này bòi tạ trái. Anh mới khơi rồi. Một ngày bạn mang cà rong rồi. Đó thì tuy ngay lên đó. Tuy ngay lên đó. Bà. Rồi. Lương tôi rồi, chứ còn nhiều người thứ á. Những thứ ạ tướng, nhưng lương tôi cho là phụ này bỏ học nha. Những lương ạ tướng thì khô trái. Đâu hết chứ lương. Đi ngay mà đâu. Đi ngay cái lương đó. Bình mà tung hơi. Ý công khơi, mà cái đông ý công tha tịch á. Cái rong trong cái bụi mưa đó. Ồ. Thank you.